បាទនេះគឺជារបៀបដែលយើងចាប់ផ្ដើមធ្វើឲ្យ page យើងមានអ្នក view ច្រើនបាទអ្នកចូលមើលអ្នកតាមដានច្រើនហើយ Facebook ជំរុញឲ្យ page របស់យើងហ្នឹងកាន់តែមានអ្នកមើលឃើញកាន់តែច្រើនអញ្ចឹងបងប្អូនកុំភ្លេចចូលធ្វើត្រង់កន្លែងដែលខ្ញុំបង្ហាញនេះបាទជារៀងរាល់សប្តាហ៍បាទ Facebook នឹងតម្លាក់មកឲ្យយើងធ្វើជាប្រចាំណាអញ្ចឹងអានេះខ្ញុំបានបំពេញវារួចរាល់អស់ហើយបាទអញ្ចឹងបើសិនជាកន្លែងចិត្តត្រង់ណានៅបងប្អូនអាចចូលទៅធ្វើវាមកដូចយើងធ្វើនេះអានេះយើងចូលទៅផុសបាទយើងទៅ select យករូបភាពឬក៏វីដេអូណាដែលបងប្អូនចង់ផុសហ្នឹងគឺយើងអាចទៅយកបានយើងចូលផុសមកដើម្បីឲ្យគ្រប់គោលការណ៍របស់ page ដែល Facebook ជំរុញឲ្យយើងធ្វើបែបហ្នឹងជាប្រចាំថ្ងៃបាទយើងធ្វើរៀងរាល់ថ្ងៃក៏បានបាទក្នុងមួយសប្តាហ៍គឺយើងធ្វើបែបហ្នឹងឲ្យគ្រប់ចំនួនមកណាបាទមានផុស reel មានផុស public បាទផុសទូទៅហើយនឹងផុសរូបភាពផ្សេងផ្សេងអញ្ចឹងអានេះខ្ញុំបានបំពេញរួចរាល់អស់ហើយវានៅតែផ្នែកខាងលើបន្តិចទេបាទព្រោះអាហ្នឹងគេហៅ reaction reaction មានអ្នក like អ្នក comment អ្នក share អីហ្នឹងចឹងបើសិនជាបងប្អូនចង់ធ្វើឲ្យ page យើងឆាប់ផ្ទុះអាចធ្វើតាមវិធីនេះបានបាទយើងធ្វើអញ្ចឹងជាប្រចាំថ្ងៃមកឲ្យគ្រប់គោលការណ៍របស់ page ដែលគេតម្រូវឲ្យយើងធ្វើតែបងប្អូនមួយចំនួនបែរខ្លះក៏អត់ដឹងទេបាទ។